សម្រាប់ Galaxy S26 Ultra ម្សិលមួយថ្ងៃចូលគឺអត់ពណ៌នេះមួយ តែថ្ងៃនេះមានណាពណ៌ Jet Black ជាមួយនឹងពណ៌ Midnight Blue ស្អាតមែនទែនអ្នកគ្នាពីពណ៌នេះមកបែបម្នាក់ណាមកបែបម្នាក់អានេះផ្អៀងចេះខ្មៅមកអញ្ចេះ blue គឺស្អាតមួយយ៉ាងដែរហើយពណ៌មួយនេះគឺពណ៌រាងគេហៅថាទឹកសមុទ្រទឹកសមុទ្រស្រាលណាហើយមួយនេះគឺពណ៌សស្គុះតែម្ដងអានេះគឺគេ silver white អឺសម្រាប់អីវ៉ាន់នេះសិតសឹងតែជាប្រភេទអីវ៉ាន់ថ្មីមិនទាន់អត្ថវ័យទេអ្នកគ្នាអាចមើលបានហើយគ្រឿងនៅក្នុងប្រអប់គឺខ្ញុំយកមកទាំងអស់ទេទាំងខ្សែសាកទាំងប្រដាប់ចាក់ស៊ីមគឺខ្ញុំយកមកទាំងអស់តែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បាន Galaxy S26 Ultra Global 5G ហើយខ្ញុំបញ្ជាក់ម៉ាស៊ីននេះគឺយកទៅគឺធានាជូនណា 5G ពេញបឹបអត់បាក់ទេហើយសម្រាប់អីវ៉ាន់នេះគឺតម្លៃតែ975ទេអ្នកគ្នាចង់វាយដូរឡើងស៊េរីអីគឺមកស្រឡាញ់ជាមួយហាក់លីដឹងស្រាប់ហើយការវាយដូរឡើងស៊េរីគឺងាយងាយស្រួលស្រួលហើយអីវ៉ាន់របស់អ្នកគ្នាក៏យើងកាត់ឲ្យក្នុងតម្លៃខ្ពស់សមរម្យមួយដែរអញ្ចឹងសម្រាប់អ្នកដែលចង់វាយដូរឡើងស៊េរី25ឡើង26 Oppo Vivo Xiaomi អីចង់ដូរឡើងស៊េរីចូល S26 Ultra fan របស់ Xiaomi fan របស់ Oppo OnePlus Samsung អីចូលមក iPhone ក៏បានដែរគឺអ្នកគ្នាអាចវាយដូរឡើងស៊េរីបានគ្រប់ប្រភេទទូរស័ព្ទតែម្ដងគឺងាយងាយស្រួលស្រួលលឿនលះលះអ្នកគ្នាអាចមករកបាននៅហាក់លីហើយយ៉ាហើយម៉ាស៊ីនសិតតែថ្មីដូចខ្ញុំបង្ហាញអញ្ចឹងសិតតែថ្មីទេអ្នកគ្នាមិនទាន់សាកថ្មទេហើយសម្រាប់តម្លៃ975ដុល្លារនេះយើង free មាន screen ជាមួយនឹងឆ្នាំងសាកដុំសាកយើង free 45វ៉ាត់ហើយខ្សែសាកស៊ីនជាប់ប្រអប់គឺយើងយកមកដែរហើយជាមួយនឹងបញ្ចូលចាក់ស៊ីមមកវាក៏ស៊ីនយកមកដែរតែគ្រាន់តែប្រភេទនេះគឺយើងអត់យកប្រអប់មកទេគឺដកចេញតែម្ដងយ៉ាងសម្រាប់អ្នកត្រូវការអាចមកមើលបាននៅហាក់លីអរគុណ។